កងកម្លាំងដូពិសេសរបស់សហរដ្ឋអាមេរិកចាប់ផ្ដើមវឹកវើកងទ័ពតៃវ៉ាន់ក្នុងសង្គ្រាមវាយឆ្មក់ចំគោលដៅនៃមេដឹកនាំកម្ពុជារបស់ចិនបើសង្គ្រាមផ្ទុះឡើងបន្ទាប់ពីលេចធ្លាយមកថាកងទ័ពសហរដ្ឋអាមេរិកយ៉ាងតិចណាស់ 30,000 នាក់មានវត្តមាននៅលើដែនកោះតៃវ៉ាន់ហើយធ្វើឲ្យផ្អើលដល់កងទ័ពរំដោះប្រជាជនចិននៅថ្ងៃនេះសារព័ត៌មានជាច្រើនបានចុះផ្សាយដោយបញ្ចេញព័ត៌មានទៀតថាកងទ័ពពិសេសឬកងកម្លាំងដូរបស់សហរដ្ឋអាមេរិកដែលពូកាយបំផុតក្នុងការវាយឆ្មក់និងវាយកំទេចចំគោលដៅចំចំឬបណ្ដាលមេដឹកនាំធំធំរបស់ប្រទេសផ្សេងផ្សេងនោះឥឡូវនេះបានកំពុងតែវឹកវើកងទ័ពនៃកងទ័ពកោះតៃវ៉ាន់សេចក្តីរាយការណ៍របស់សារព័ត៌មាន Time of India បានចុះផ្សាយនៅថ្ងៃទី8តុលានេះថាកងទ័ពរបស់អាមេរិកដែលជាកងទ័ពកម្លាំងពិសេសបំផុតឬគេហៅថាកម្លាំងដូអតិឃាតបានកំពុងតែវឹកវើកងកម្លាំងពិសេសរបស់កោះតៃវ៉ាន់គឺវាបានកើតឡើងមួយឆ្នាំមកហើយសារព័ត៌មានរបស់ឥណ្ឌានេះបានបញ្ជាក់ថាខ្លួនគេបានស្រង់ប្រភពព័ត៌មានពីសារព័ត៌មានអាមេរិក Wall Street Journal ហើយសារព័ត៌មាននេះបានចុះផ្សាយថាកងកម្លាំងដូពិសេសរបស់អាមេរិកស្ថិតនៅក្នុងទឹកដីតៃវ៉ាន់គឺមួយឆ្នាំមកហើយសរុបហើយគោលដៅនៃការទៅដល់របស់កងកម្លាំងដូពិសេសអាមេរិកនេះគឺគ្មានអ្វីក្រៅពីវឹកវើកងទ័ពពិសេសរបស់កោះតៃវ៉ាន់ដើម្បីធ្វើសង្គ្រាមវាឆ្មក់ប្រសិនបើសង្គ្រាមចិននិងតៃវ៉ាន់ផ្ទុះឡើងហើយកម្លាំងដូពិសេសរបស់កងទ័ពតៃវ៉ាន់នេះវាអាចនឹងរុលចូលទៅតំបន់ផ្សេងៗនៅគ្រប់ទីកន្លែងទាំងអស់នៃប្រទេសចិនគឺក្នុងការវាយឆ្មក់ដោយសម្ងាត់បំផុតលើគោលដៅរបស់មេដឹកនាំប្រទេសចិនការបញ្ចេញព័ត៌មានរបស់វ៉ាក់ស៊ីនស្រុកណាលក៏ដូចជាព័ត៌មានរបស់ឥណ្ឌាបញ្ជាក់ថាការបញ្ចេញព័ត៌មាននេះគឺគ្មានអ្វីក្រៅពីជាការឆ្លើយតបនឹងផែនការចង់លុកលុយពីសំណាក់កងទ័ពចិនលើដែនកោះតៃវ៉ាន់ដែលចិនបញ្ជូនយន្តហោះរាប់សិបគ្រឿងហោះហើរមកលើដែនអាកាសរបស់តៃវ៉ាន់ជាពិសេសរយៈពេលប្រមាណសប្តាហ៍មុខនេះដែលចិនបានបញ្ជូនយន្តហោះចូលដែនកោះតៃវ៉ាន់ប្រមាណជា150គ្រឿងមកហើយគឺម្ដងយ៉ាងតិចណាស់យន្តហោះចិនជិត40គ្រឿងហោះយ៉ាងងងឹតមេឃចូលដែនកោះនេះជាក់ស្ដែងកាលពីថ្ងៃទី4តុលាយន្តហោះចិនជិត60គ្រឿងហោះយ៉ាងងងឹតមេឃនៅលើដែនអាកាសតៃវ៉ាន់តៃវ៉ាន់បានប្រកាសសញ្ញាអាសន្នភ្លាមៗទៅកាន់ពិភពលោកថាសង្គ្រាមលុកលុយពីសំណាក់កងទ័ពចិនជិតធ្លាក់មករាល់ហើយក៏ធ្វើឲ្យការបញ្ចេញព័ត៌មានថាកងទ័ព Borin របស់អាមេរិកដែលជាកងទ័ពវាឆ្មក់លឿនបំផុតនោះកំពុងតែស្ថិតនៅលើទឹកដីកោះតៃវ៉ាន់នៅប្រមាណឆ្នាំចុងក្រោយនេះកោះតៃវ៉ាន់បានបញ្ចេញកញ្ចប់ថវិការាប់ពាន់លានដុល្លារដើម្បីទិញអាវុធពីសហរដ្ឋអាមេរិកថែមទៀតក្នុងនោះត្រូវបានរាយការណ៍មកថាអាមេរិកយល់ព្រមលក់ S16 ទំនើបថែមទៀតមកឲ្យកោះតៃវ៉ាន់ជាមួយនឹងការបញ្ជូនកាំជ្រួចប៉ាត្រីយូតកាំជ្រួចដែលមានប្រសិទ្ធភាពបាញ់កំទេចយន្តហោះបាញ់ដល់គោលដៅបាញ់រហូតដល់ទីក្រុងប៉េកាំងទៀតផងចំណែកឯទីក្រុងប៉េកាំងវិញត្រូវបានរាយការណ៍មកថាបានស្ថាបនាទ័ពអាកាសនៅក្បែរកោះតៃវ៉ាន់តែម្ដងគឺដើម្បីងាយការបើកប្រណបត្តិការលើអាកាសវាយកំទេចកោះតៃវ៉ាន់តៃវ៉ាន់បានបញ្ជាក់ថាខ្លួនគេបានដឹងហើយថាមូលដ្ឋានទ័ពអាកាសរបស់ចិនគឺនៅក្បែរកោះរបស់ខ្លួនប៉ុន្តែវាងាយគ្រោះថ្នាក់របស់តៃវ៉ាន់ទៅវិញទេគឺបាញ់កំទេចចំតែម្ដងគឺប្រប្រាក់កំជ្រួចប៉ាត្រីយូតអាមេរិកនិងកំជ្រួចដៃផលិតនៅលើទឹកដីកោះតៃវ៉ាន់សហរដ្ឋអាមេរិកបានប្រកាសថាខ្លួនគេចាំបាច់ណាស់ត្រូវធ្វើឲ្យមានសន្តិភាពនៅតំបន់ឥណ្ឌូ-ប៉ាស៊ីហ្វិកជាមួយនឹងការពង្រឹងសន្តិភាពលើច្រកសមុទ្រកោះតៃវ៉ាន់សហរដ្ឋអាមេរិកបានបញ្ជាក់ដូចនេះគឺជាប្រសាសន៍របស់ប្រធានាធិបតីអាមេរិកជូបៃដិននៅពេលបានបើកសន្ទនាគ្នាជាមួយនឹងប្រធានាធិបតីចិនស៊ីជីងភីងក្នុងកិច្ចសន្ទនាគ្នាតាមទូរស័ព្ទនោះប្រធានាធិបតីអាមេរិកបានព្រមានថាបើចង់បានទំនាក់ទំនងល្អរវាងអាមេរិកនិងចិនរវាងទីក្រុងប៉េកាំងនិងទីក្រុងវ៉ាស៊ីនតោនគឺត្រូវតែធ្វើឲ្យមានសន្តិភាពសម្រាប់កោះតៃវ៉ាន់ចិននិងតៃវ៉ាន់បែកបាក់គ្នាតាំងពីឆ្នាំ1949នៅពេលដែលទីក្រុងប៉េកាំងធ្លាក់នៅក្នុងការលុកលុយកាន់កាប់ដោយកងទ័ពអតីតឧទ្ទិមគុមរីដឹកនាំដោយសេនាប្រមុខម៉ៅស៊ីនតុងហ
ើយរដ្ឋាភិបាលចាញ់សង្គ្រាមនៅទីក្រុងប៉េកាំងនៅឆ្នាំ1949នោះក៏បានរត់ប្រផិតប្រភិញទៅនៅកោះតៃវ៉ាន់ហើយខំរក្សារបបសាធារណរដ្ឋចិនមកដល់ពីនេះលោកស្រីសៃអង្វិនដែលជាប្រធានាធិបតីស្ត្រីតែម្នាក់គត់នៃដែនកោះតៃវ៉ាន់ជាស្ត្រីដែលហ៊ានប្រឈមមុខនឹងប្រធានាធិបតីចិនស៊ីជីងភីងបាននិយាយថាតៃវ៉ាន់ធានាសន្តិភាពនិងស្ថិរភាពនៅតំបន់ជាមួយនឹងការពង្រឹងសមត្ថភាពរបស់កងទ័ពតៃវ៉ាន់ជាមួយនឹងការពង្រឹងបច្ចេកទេសសពាវុធទាំងអស់របស់កោះតៃវ៉ាន់ដែលមាននៅលើកោះតៃវ៉ាន់ជាពិសេសគឺអាវុធទាំងអស់ដែលសហរដ្ឋអាមេរិកបានលក់ឲ្យតៃវ៉ាន់នោះលោកស្រីបានប្រកាសទៀតថាពេលនេះតៃវ៉ាន់ធ្លាក់ក្នុងសញ្ញាគ្រោះមានអាសន្នហើយជាមួយនឹងការអាចលុកលុយពីកងទ័ពចិននៅពេលណានោះលោកស្រីបានអំពាវនាវឲ្យពិភពលោកសម្លឹងមើលកោះតៃវ៉ាន់ដោយកំដាប់ភ្នែកជាមួយនឹងការជួយអន្តរាគមន៍ប្រសិនបើកោះតៃវ៉ាន់ធ្លាក់ក្នុងសង្គ្រាមកោះតៃវ៉ាន់និងសហរដ្ឋអាមេរិកមានសន្ធិសញ្ញាយោធាជាមួយគ្នាតាំងពីឆ្នាំ1979ហើយថ្មីៗនេះគឺកាលពីថ្ងៃទី23កញ្ញាសភារបស់សហរដ្ឋអាមេរិកបានពង្រីកថែមទៀតនៅមាត្រាជាច្រើនលើកិច្ចព្រមព្រៀងនេះដូចជាការបញ្ជូនកងទ័ពអាមេរិកទៅវឹកវើកងទ័ពតៃវ៉ាន់ការធ្វើសម្យុទ្ធជាមួយនឹងកោះតៃវ៉ាន់ទៀតផងមិនតែប៉ុណ្ណោះបានបញ្ជាក់បន្ថែមថាអន្តរាគមន៍របស់កងទ័ពអាមេរិកអាចកើតមានសម្រាប់កោះតៃវ៉ាន់បើគ្រោះអាសន្នធ្លាក់មកដល់រដ្ឋមន្ត្រីការបរទេសរបស់ដែនកោះតៃវ៉ាន់ជូស៊ឹកវីបានប្រកាសអាសន្នថាពិភពលោកត្រូវតែជួយកោះតៃវ៉ាន់ប៉ុន្តែលោកបានសច្ចាថាកោះតៃវ៉ាន់ខ្លួនឯងត្រូវតែការពារខ្លួនគ្រប់ស្ថានភាពទាំងអស់រដ្ឋមន្ត្រីការពារជាតិដែនកោះតៃវ៉ាន់ជូគុងជេងបានប្រកាសថាប្រជាជនកោះតៃវ៉ាន់និងកងទ័ពតៃវ៉ាន់ត្រៀមរួចរាល់អស់ហើយដើម្បីទទួលយកសង្គ្រាមពីការវាយលុកពីសំណាក់កងទ័ពចិនហើយបានសច្ចាថាការពារដែនកោះតៃវ៉ាន់រត់ដល់ដំណាក់កាលចុងក្រោយរហូតដល់ពេលនេះកោះតៃវ៉ាន់បានដាក់ពង្រាយរួចអស់ហើយនៅកំជ្រួចតម្រង់ទៅទីក្រុងប៉េកាំងរួមទាំងការដាក់ពង្រាយកំភ្លើងធំកំភ្លើងត្បាល់រត់ក្រោះទៀតផងប៉ុន្តែអ្នកជំនាញការផ្នែកយោធានៅតែព្រមានថាចិនអាចនឹងវាយលុកលើកោះតៃវ៉ាន់ដូចភ្នែកបន្ទូលហើយកាន់កាប់កោះនេះបានភ្លាមតែម្ដងប្រសិនបើអន្តរាគមន៍របស់អាមេរិកយឺតយ៉ាវនោះស្របពេលដែលមានសេចក្តីរាយការណ៍ថាកងទ័ពពិសេសរបស់អាមេរិកកំពុងតែវឹកវើងកងទ័ពរបស់កោះតៃវ៉ាន់ក្នុងការធ្វើសង្គ្រាមវាយឆ្មក់ដើម្បីវាយដល់គោលដៅចំចំលើបណ្ដាមេរណំប្រទេសចិននោះគឺកាសែតរបស់ចិន Global Times បានធ្វើអត្ថាធិប្បាយដោយព្រមានថាកងទ័ពអាមេរិកនៅលើកោះតៃវ៉ាន់នឹងគ្រោះថ្នាក់ជាមួយនឹងការវាយកំទេចដោយទ័ពអាការរបស់ចិនប្រសិនបើរកឃើញពិតប្រាកដថាកម្មង់ដូពិសេសរបស់អាមេរិកកំពុងនៅលើទឹកដីកោះតៃវ៉ាន់មែននោះទូបែបនេះក្តីពុំទាន់មានការប្រកាសជាផ្លូវការណាមួយចេញពីសេតវិមានទទួលស្គាល់នឹងការចុះផ្សាយរបស់សារព័ត៌មានវ៉ាស៊ីសុកណាល់ឬក៏សារព័ត៌មានរបស់ឥណ្ឌា Times of India ដែលថាកងកម្លាំងដូពិសេសនៃកងទ័ពម៉ារីនរបស់អាមេរិកកំពុងស្ថិតនៅលើកោះតៃវ៉ាន់និងកំពុងវឹកវើងទ័ពពិសេសរបស់តៃវ៉ាន់នោះនៅឡើយទី